ដោយពាក្យចាស់លោកពោលថាផឹកទឹកឲ្យនឹកប្រភពបាទការពេលថ្មីថ្មីនេះកីឡាករលីអណែលមេស៊ីបានទម្លាយថាបុគ្គល2នាក់នេះហើយដែលធ្វើឲ្យគាត់ជោគជ័យខ្លាំងបំផុតការលេងនៅក្រុមដែលមានប៊ុន FC បាសេឡូណាចង់ដឹងតើពួកគាត់ទាំង2នាក់នោះបាទសំខាន់យ៉ាងណាហើយជាណាទៅតាមដានវីដេអូនេះជាមួយនឹងខ្ញុំបាទអេមីនកូនបាល់ស៊ីទាំងអស់គ្នាប្រធានក្រុមរបស់ក្រុមជម្រើសជាតិអាហ្សង់ទីនគឺកីឡាករលីអណែលមេស៊ីគាត់បានទម្លាយថាលោកប៉េបគាឌីឡានិងលោករ៉ូណាល់ឌីញ៉ូគឺជាអ្នកដែលមានឥទ្ធិពលបំផុតក្នុងការជួយជ្រោមជ្រែងគាត់ឲ្យទទួលបានភាពជោគជ័យបំផុតនៅក្រុមដែលមានប៊ុន FC បាសេឡូណាជាការពិតខ្លាំងណាស់បងប្អូនបាទលីអណែលមេស៊ីគឺជាកីឡាករបាល់ទាត់ម្នាក់ដ៏ជោគជ័យបំផុតនៅក្រុមដែលមានប៊ុន FC បាសេឡូណាចន្លោះឆ្នាំ2005ដល់ឆ្នាំ2021មុនពេលដែលគាត់សម្រេចចិត្តចាក់ចេញហើយផ្លាស់ទៅចូលរួមជាមួយនឹងក្រុម Paris Saint-Germain និងចុងក្រោយកំពុងតែលេងឲ្យក្រុម Inter Miami មែនតើទៅអំឡុងពេលគាត់លេងនៅប្រទេសអេស្ប៉ាញលីអណែលមេស៊ីបានលេងជាមួយនឹងកីឡាករក៏ដូចជាគ្រូបង្វឹកឆ្នាំជាច្រើនប៉ុន្តែចុងក្រោយខ្សែប្រយុទ្ធម្ចាស់ពាន Ballon d'Or 8សម័យកាលរូបនេះបានអះអាងថាលោកប៉េបគាឌីឡានិងលោករ៉ូណាល់ឌីញ៉ូគឺជាអ្នកដែលជួយខ្លួនខ្លាំងបំផុតរហូតធ្វើឲ្យគាត់ជោគជ័យខ្លាំងបែបនេះតើតោងជាមួយនឹងរឿងរ៉ាវខាងលើបាទប្រធានក្រុមនៃក្រុមជម្រើសជាតិអាហ្សង់ទីនលីអណែលមេស៊ីក៏បានថ្លែងប្រាប់សារព័ត៌មាន Mundo Deportivo យ៉ាងដូចនេះថាមានតែមនុស្ស2នាក់តែប៉ុណ្ណោះនៅក្រុមដែលមានប៊ុន FC បាសេឡូណាដែលបានជះឥទ្ធិពលមកលើរូបខ្ញុំខ្លាំងបំផុតទី1គឺលោកប៉េបគាឌីឡាព្រោះថាពួកយើងបានសាងនូវសមិទ្ធផលដ៏អស្ចារ្យជាមួយគ្នាជាច្រើនហើយម្នាក់ទៀតគឺរ៉ូណាល់ឌីញ៉ូគាត់គឺបានជួយខ្ញុំច្រើនខ្លាំងណាស់បាទអញ្ចឹងនេះគឺជាការបាទលើកឡើងរបស់កីឡាករលីអណែលមេស៊ីការគាត់លេងនៅក្រុមដែលមានប៊ុន FC បាសេឡូណាដែលមានលោកប៉េបគាឌីឡាហើយនិងបាទលោករ៉ូណាល់ឌីញ៉ូជាអ្នកជ្រុំជ្រែងក៏ដូចជាអ្នកណែនាំបាទទាំងតាក់ទិចទាំងការលេងឬការញាក់បាល់និងការគ្រប់គ្រងបាល់នៅលើទីលានក៏ដោយអរគុណបងប្អូនបាទសម្រាប់ការតាមដានទស្សនាព័ត៌មានមនេះរបស់ខ្ញុំបាទអេមីនកូនបាល់ស៊ីពីក្រុមការងារក្រោនស្ពតជួបគ្នានៅព័ត៌មានកីឡាក្រោយៗទៀតបងប្អូនបាទកុំភ្លេចជួយចុចចុញបាទ Channel ក៏ដូចជាក្រុម Telegram ដើម្បីតាមដានរាល់ការផ្សាយបន្តផ្ទាល់របស់ខ្ញុំបាទអេមីនកូនបាល់ស៊ីបាទអរគុណច្រើន